ស្គាល់ហេតុស្គាល់ផល រៀនសូត្រឲ្យយល់ ស្គាល់ខ្លួនថែមទៀត ការស្គាល់ប្រមាណ ហើយចេញស្គាល់ញាតិ ស្គាល់កាលវិវាទ និងពេលវិនាស ការរៀនឲ្យស្គាល់ មិនមែនប៉ាំងពាល់ទៅដល់ប្រាក់មាស ស្គាល់បរិស័ទដែលនៅពេញពីង បញ្ញាវ័យឆ្លៀស ការស្គាល់បុគ្គល បើស្គាល់បានច្បាស់តាមព្រះដំរាំង ពិតជានិមល ស្គាល់បុណ្យស្គាល់បាប រៀនស្គាល់ឲ្យយល់ ស្គាល់ឲ្យបានដល់ឬគល់បញ្ច័យ ស្គាល់គុណស្គាល់ទោស ការស្គាល់ទាំងនោះមិនថាយប់ថ្ងៃ ស្គាល់មាសស្គាល់ប្រាក់ ស្គាល់អង្ជាស្រ័យ ស្គាល់ដល់ប្រពៃ ស្គាល់បញ្ចខណ្ឌ សូមអនុមោទនី។